ខ្ញុំហោឡាយដែរប៉ុន្តែទូទៅអត់ខ្មោខ្ញុំហោឡាយអីស្ទឹកខាងខាងទៀតមែននឹងមិនអ្នកតមានអ្វីដែលថាត់ថេរទេមុនក្រាស់ហើយថ្ងៃមុនត្រូវថ្ងៃមុនត្រូវគ្នាថ្ងៃនេះលោកគ្នាអូននឹងបងណាបងតែស្លាញ់គ្នាពីមុនប៉ុន្តែឥឡូវសុភ័យតែពាក្យថាបងនិយាយថាសន្តានទេមួយម៉ាត់ក៏បងមានមកខ្លួនដាក់សាមញ្ញមិនខ្ញុំទៅទៀតអស់ហើយមិនខែគ្រប់គ្នារាល់ថ្ងៃនេះតាមបងអូនសាទូជីវិត្រង់ណាយុគីបងឲ្យនេះចាំងវតនាការវិញឈប់ទាំងឡាញ់ចាំងវអីឈប់អីលុបអីឈប់ណៃអុយមកត្រីច្រើនហើយខ្ញុំចាំស្រាប់ខ្ញុំក៏មាន